ក្រុមហ៊ុនធំមួយរបស់អូទ្រីក្រុងវិនិយោគលើកន្ត្រកខ្សែរត់នៅខេត្តព្រះសីហនុដើម្បីទាក់ទាញទេសចរ ក្រុមហ៊ុនធំមួយរបស់ប្រទេសអូទ្រីឌុបផែលមេក្រុបដែលមានបទពិសោធន៍វិនិយោគលើកន្ត្រកខ្សែរត់បានចាប់អារម្មណ៍វិនិយោគនៅខេត្តព្រះសីហនុដើម្បីទាក់ទាញភ្ញៀវទេសចរលោកអែមភៀបអភិបាលរងខេត្តព្រះសីហនុបានជម្រាបជូនអ្នកគ្រប់គ្រងក្រុមហ៊ុនស្ដីពីគម្រោងវិនិយោគរបស់ក្រុមហ៊ុនសមស្របជាមួយខេត្តព្រះសីហនុដែលមានសក្តានុពលកន្លងមកនៅខេត្តព្រះសីហនុ មានក្រុមហ៊ុនវិនិយោគចំនួន196កំហុងក្នុងនោះក្រុមហ៊ុនវិនិយោគលើវិស័យទេសចរមានចំនួន94កំហុងនិងវិនិយោគខ្នាតធំអភិវឌ្ឍទេសចររយៈពេលវែងតាមរយៈបណ្ដាកោះឆ្នេរមាន31កំហុងកិច្ចចាប់តាំងពីឆ្នាំ1994ដល់ខែតុលាឆ្នាំ2022 ដោយឡែកខេត្តព្រះសីហនុក៏មានគម្រោងវិនិយោគទេសចរផ្សារភ្ជាប់នឹងធម្មជាតិ ខ្នាតតូចទំហំក្រោម10ហិកតាដែលទទួលបានគោលការណ៍វិនិយោគពីក្រសួងបរិស្ថានចំនួន61គម្រោងក្នុងនោះកំពុងដំណើរការចំនួន61គម្រោងនិង40គម្រោងទៀតកំពុងសិក្សាតាមផែនការមេអភិវឌ្ឍរបស់គម្រោងនឹងការអនុវត្តនីតិវិធីច្បាប់ខេត្តព្រះសីហនុត្រូវបានរាជរដ្ឋាភិបាលចាត់ទុកជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណង ហើយរដ្ឋបាលខេត្តចង់បានក្រុមហ៊ុនមកធ្វើការវិនិយោគលើវិស័យទេសចរនៅខេត្តព្រះសីហនុលោកអភិបាលខេត្តបានធ្វើការណែនាំឲ្យក្រុមហ៊ុនធ្វើការវិនិយោគកន្ត្រកខ្សែរត់នៅតំបន់កោះរុងនិងនាំមកនៅអ្នកវិនិយោគមកកាន់ខេត្តព្រះសីហនុកាន់តែច្រើនបន្ថែមទៀតលោកម៉ាទីនឡេនឺនអ្នកគ្រប់គ្រងក្រុមហ៊ុនឌុបផែលមេក្រុបបានថ្លែងអំណរគុណរដ្ឋបាលខេត្ត ដែលបានឲ្យថ្នាក់ដឹកនាំក្រុមហ៊ុនឌុបផែលមេក្រុបបានចូលពិភាក្សាពេលនេះដោយលោកបានឲ្យដឹងថាក្រុមហ៊ុនឌុបផែលមេក្រុបជាក្រុមហ៊ុនវិនិយោគបរទេសទើបចូលប្រទេសកម្ពុជាដើម្បីសិក្សាស្វែងយល់អំពីឱកាសវិនិយោគលើការរៀបចំសកម្មភាពកំសាន្តមានតោងយល់ខ្សែរ៉កនិងសកម្មភាពកំសាន្តទេសចរផ្សេងៗជាច្រើនទៀតដែលអាចរៀបចំនៅក្នុងខេត្តព្រះសីហនុ លោកបានបន្តថាក្រុមហ៊ុនឌុបផែលមេក្រុបជាក្រុមហ៊ុនកន្ត្រកខ្សែរ៉កឈានមុខគេនៅលើពិភពលោកដែលមានកន្ត្រកខ្សែរ៉កជាច្រើនប្រភេទក្រុមហ៊ុនមានទស្សនវិស័យធ្វើការវិនិយោគលើវិស័យទេសចរកន្ត្រកខ្សែរ៉កដែលមានការពាក់ព័ន្ធនឹងគមនាគមន៍ដឹកជញ្ជូនផងដែរលោកបន្តថាក្រុមហ៊ុនបានធ្វើការអភិវឌ្ឍកន្ត្រកខ្សែរ៉កនៅលើប្រទេសចំនួន50ក្នុងនោះមានកន្ត្រកខ្សែរ៉កតំបន់ភ្នំ ខ្សែរ៉កការដឹកជញ្ជូនក្នុងក្រុងនិងខ្សែរ៉កដឹកជញ្ជូនឧបករណ៍ប្រើប្រាស់ផ្សេងៗទៀតដែលជាការទាក់ទាញភ្ញៀវទេសចរមកកាន់ខេត្តព្រះសីហនុ